ទីបំផុតមែនតែនទៅកូនជួយអត់បានផងអ្នកដតីសោះញាតិញោមមើលមើលអញ្ចឹងកន្លែងនេះក៏ជាសារមួយដែរដែលញាតិញោមឆ្លាញ់កូនឆ្លាញ់ចៅក៏ឆ្លាញ់ទៅកតបកិច្ចបកើតគ្នាហើយមើលថែចិញ្ចឹមគ្នាទៅតែកុំរហូតដល់ភ្លេចខ្លួនឯងប្រយ័ត្នដល់ការប្រែកូនជួយមិនបានទេតាមួយនោះក៏ចិញ្ចឹមកូនធ្វើបន់អញ្ចឹងបានទំនួញប្រែហ្នឹងយើងស្ដាប់ទៅអាណិតអ្នកស្លាប់ទៅហ្នឹងប៉ុន្តែម៉ែឪយើងជីដូនជីតាយើងមិនប្រកាសថាឲ្យតែស្លាប់ទៅកើតជាប្រែទេទៅដឹងកន្លែងហ្នឹងជួនកាលកើតទៅជាទេវតាក្នុងបណ្ដាឋានសួគ៌ទាំង6មានអីចតុមហារាជិកាតាវតឹងសាយាមមេតុសេតានិមានអរតីបរៈនិមិត្តសាវតីហ្នឹងឋានណាមួយក៏ថាបានជួនកាលមកជាមនុស្សវិញនៅស្រុកនៅភូមិយើងឬក៏ឈប់ចង់នៅស្រុកខ្មែរទៅកើតនៅថៃកើតនៅវៀតណាមនេះខ្លះស្អប់ស្អប់ខ្មែរហ្នឹងហើយខ្មែរទៅបំផុតពីខ្មែរទេចុះឡើងយឡាខ្មែរទៀតហ្នឹងហើយប្រកាន់ដល់ប៉ុណ្ណឹងអ្នកខ្លះហ្នឹងហើយអញ្ចឹងមានតាម្នាក់ហ្នឹងគាត់ចាំកូនទៅគាត់គិតថានៅពេលដែលគាត់ចាស់សិនបានគាត់ទៅវត្តទៅធ្វើបុណ្យហ្នឹងហើយគាត់ឲ្យកូនគាត់មានបានធូធាដោយសពថ្ងៃហ្នឹងឲ្យកូនមានម៉ាស៊ីនច្រូតសិនឲ្យមានពូយន្តមានអត្រាមានលបអីសពគ្រប់ហើយចាំគាត់ទៅវត្តដល់ទៅពេលគាត់បកលក្ខណៈចាំមើលថែកូនសពគ្រប់ទៅកូនហ្នឹងក៏មានមែនទៀតមានបានធូធាទៅព្រោះឪពុកម្ដាយកាត់ចុងផ្ដើមទៅឲ្យគំនិតឲ្យត្រប់ឲ្យទុនអីចឹងទៅកើតអ្នកមានហើយកើតអ្នកមានឪហ្នឹងធ្លាក់ខ្លួនឈឺឈឺទៅវត្តលេងរួចបណ្ដាយផងអូកំសត់ណាស់ញោមដល់ពេលក្តីសង្ឃឹមថាឲ្យកូនធូធាមានបានរឹងដៃរឹងជើងទៅគាត់នឹងទៅវត្តដល់ពេលកូនរឹងដៃរឹងជើងកូនធូធាមានបានគាត់ធ្លាក់ខ្លួនឈឺក្រឹបក្រោកអត់រួចនៅនឹងកតេលមើលញាតិញោមគិតមើលមើលដល់អញ្ចឹងទៅក៏មិនបានប្រមាណថ្ងៃផងគាត់ក៏ស្លាប់បាត់ទៅទៀនក៏មិនបានធ្វើសិលក៏មិនបានធ្វើវត្តក៏មិនបានទៅធូក៏មិនបានស្ដាប់បដិសន្ធិនឹងទៅកើតជាប្រែតញាតិញោមប្រែតនឹងដីសារយើងនៅជាមនុស្សមិនបានធ្វើទានមិនបានរក្សាសិលនឹងទៅកើតជាប្រែតដែលអត់មានអាហារបរិភោគប្រែតនឹងមានច្រើនណាស់ញាតិញោមប្រែតខ្លះមាត់ប៉ិនមជុលនិយាយដើមលោកពេកទៅមាត់ស្រួចពោះលោកភ្លីប៉ិនភៀងនឹងពោះប្រែតខ្លះមិនមែនស្រុកនេះទេបាទនិយាយនោះហ្នឹងហើយចេះតែប្រែតខ្លះប្រែតខ្លះប្រែតដែលស្មាពងយាយហ្នឹងគាត់អត់មានអាហារបរិភោគទេដោយសារគាត់អត់បានធ្វើទានគាត់បរិភោគសាច់ខ្លួនឯងញាតិញោមហើយញោមចេះឆ្ងល់ហ្នឹងទៅស៊ីសាច់ខ្លួនឯងហ្មងអាហ្នឹងមកពីកម្មមិនតន់ឲ្យផលប្រភេទសត្វហ្នឹងវាត្រូវដូចគោអញ្ចឹងហើយយើងមិនក៏មិនឆ្ងល់តែមិនក៏ទៅស៊ីអីស្មៅហ្នឹងហើយមិនក៏មិនហាំប៊ឺហ្គឺមិនណែភីសាមិនបាយមិនសម្លយដូចមនុស្សថាអត់ទេសត្វនឹងវាត្រូវតែត្រូវនឹងអារបស់អស់នឹងវាមកបាយទឹកអីដូចមនុស្សមិនបានទេពីព្រោះ
កម្មត្រូវចាត់ចែងអញ្ចឹងដល់មនុស្សហ្នឹងក៏ត្រូវតែបរិភោគបាយតែទេវតាមានបុណ្យច្រើនជាងយើងក៏គេអត់មកបាយដូចយើងដែរទេវតាគេមានអាហារទិព្វរបស់គេកណ្ដឹកនឹកគិតឆ្អែតឯងមកបាច់មកយើងវិញលំបាកណាស់មិនស្រួលប៉ុន្មានទេតម្រុំបានបាយបរិភោគដាំបាយបាច់ញើហូរញើបើចង់សម្លកកោវិញរោតាំងពីបន្លែសាច់កលីងលីងឲ្យបុកបុកឲ្យផ្សំនេះផ្សំនោះតម្រុំបានសម្លកកោមួយឆ្នាំហូបហ្នឹងបាច់ញើហូរញើប៉ុន្តែទេវតាអត់ទេអត់ដូចមនុស្សទេហើយដល់ប្រែតហ្នឹងកាន់តែយ៉ាប់ជាងសត្វដេរឆានទៅទៀតអញ្ចឹងតាមកម្មចាត់ចែងដល់ប្រែតតាដែលគាត់ស្លាប់ទៅកើតប្រែតហ្នឹងគាត់អត់បានធ្វើទានគាត់ហើយសាច់ខ្លួនឯងឆីហ្មងញាតិនោះប្រែតកម្មចាត់ចែងឲ្យត្រូវហើយសាច់ខ្លួនឯងហើយខ្វក់ខ្វាក់ខ្វក់ខ្វាក់ឈាមដាប់ពេញខ្លួនហ្មងហើយក៏បរិភោគសាច់ខ្លួនឯងអញ្ចឹងទៅឈាមលោហាមហើយក៏ដើរបដើហើយសាច់ខ្លួនឯងបរិភោគបដើដើរបដើហើយបដើទៅដើរហ្នឹងញោមមានដឹងថាដើរទៅណាទេថាដើរទៅរកកូនព្រោះក្នុងអារម្មណ៍ក្នុងចិត្តហ្នឹងថាអាត្មាឯងដែលកើតប្រែហ្នឹងដោយសារកូនហ្នឹងមកអញជាប់ជំពាក់នឹងកូនពេកអត់បានធ្វើបុណ្យព្រោះចង់ឲ្យកូនកើតអ្នកមាននោះដល់ឥឡូវហ្នឹងឯងកើតអញមកកើតប្រែកូនកើតអ្នកមានមើលវល់តែមួយកូនដល់ផ្លេចធ្វើបុណ្យដល់ពេលកូនកើតអ្នកមានញាតិញោមដឹងមិនញ៉ៃពីរឿងកូននៅនោះវិញឪនេះដើររកកូនដល់កូននោះវាដូរផ្ទះនៅថ្ងៃដូចសប្ដងគេរកស៊ីមានបានទៅគេលេងនៅស្រុកស្រែទៅគេទៅទិញបរិយនៅទីក្រុងទៅណាដល់ពេលឪនឹងក៏ទៅរកកូននៅភូមិនោះវាបាត់ផ្ទះបាត់ផ្ទះបាត់កូនទៅអូកាត់ទុកទៀតហ្នឹងឯងថាមករកកូនឲ្យកូនធ្វើបន់តេកណានុពទានឲ្យដល់មកដល់ភូមិនោះវាបាត់ផ្ទះបាត់កូនទៅសើបទៅដឹងថាកូនទៅនៅទីក្រុងតហើយក៏ដើរទៅទៀតញោមចាញ់ពីវាលចូលព្រៃចាញ់ពីព្រៃចូលវាលទៅនៅតាមដំណើរផ្លូវហ្នឹងជួបព្រះរាជាមួយអង្គហើយក៏ព្រះរាជាហ្នឹងឃើញតាប្រែតហ្នឹងឃើញប្រែតហ្នឹងហ្នឹងហើយហៅតាប្រែតហ្នឹងឈ្មោះអីទេប្រែតហ្នឹងតាប្រែតមានណាឈ្មោះប្រែតហ្នឹងនេះអត់ដល់ពេលជួបទៅញោមហ៎ដល់ពេលប្រែតហ្នឹងវាស៊ីសាច់ខ្លួនឯងហ្នឹងឈាមដាបទៅព្រះរាជាឃើញហ្នឹងស្មានតែទេវតាឬក៏មកផ្លែទៅស្មានតែអ្នកបួសឃើញក្រហមនោះក៏ស្រែកសួរថាអ្នកជាទេវតាឬជាសមណៈអ្នកបួសបានប្រែតឆ្លើយទៅទេខ្ញុំមិនមែនទេវតាទេហើយក៏មិនមែនជាសមណៈដែរចុះអ្នកជាអ្នកណាប្រាប់ថាខ្ញុំជាប្រែតអោប្រែតមើលទៅប្រែតមែនទៅស៊ីសាច់ខ្លួនឯងនោះអញ្ចឹងសួរថាមានចាំទេមុននឹងកើតប្រែតហ្នឹងអ្នកនៅឯណាកើតជាស្អីមុនកើតជាប្រែតហ្នឹងអ្នកដែលចុតិបដិសន្ធិក្នុងកំណាតប្រែតហ្នឹងណាញោមអ្នកស្លាប់ទៅកើតប្រែតក្តីកើតជាទេវតាក្តីក្នុងកំណាតហ្នឹងគេហៅឧបបាតកកំណាតមានន័យថាកើតភ្លាមធំពេញរូបពេញរាងភ្លាមមកអត់មានទៅបដិសន្ធិក្នុងគោម្ដាយ9ខែ10ថ្ងៃដូចមនុស្សទេអត់ទេ
អញ្ចឹងដូចអ្នកដេកលក់ហើយភ្ញាក់ពីលក់មកវិញហ្នឹងយ៉ាងណាអ្នកងាប់ហ្នឹងក៏ដូចគ្នាងាប់ទៅកើតប្រែតដូចអ្នកភ្ញាក់ពីដេកមកភ្ញាក់ឡើងវឹបកើតប្រែតភ្លាមពេញរូបពេញរាងអញ្ចឹងមុននឹងដេករឿងរ៉ាវស្អីស្អីដឹងទាំងអស់ក្រោយពីដេកក៏ដឹងដែរដូចដេកលក់អញ្ចឹងភ្ញាក់ឡើងដឹងរឿងទាំងអស់មានន័យថាមុននឹងកើតប្រែតហ្នឹងគឺកើតជាមនុស្សចាំទាំងអស់ញោមរួចទៅក៏ប្រាប់ព្រះរាជានឹងថាព្រះអង្គអើយខ្ញុំមុនកើតជាប្រែតហ្នឹងខ្ញុំកើតជាមនុស្សដូចព្រះអង្គអញ្ចឹងដូចមនុស្សទូទៅអញ្ចឹងប៉ុន្តែខ្ញុំនេះខុសគេខ្ញុំគិតអត់ដូចគេទេខ្ញុំគិតថាខ្ញុំចាំកូនឲ្យធំឲ្យមានឲ្យបានរូបមុខរបរអីកើតអ្នកមានអីហើយបានខ្ញុំទៅវត្តទៅស្ដាប់លោកទេទៅរៀនធម៌បានលើនឹងកូនមានទៅខ្ញុំធ្លាក់ខ្លួនឈឺក៏ងាប់មកមកកាត់ជាប្រាតបដោយមកអត់បានធ្វើបន់ទៅទៀនបានប្រេជាថាអឺបើអញ្ចឹងអ្នកទៅរកកូនអ្នកចោះហើយបើរកឃើញឲ្យកូនធ្វើតេកណានុប្រទានឲ្យទៅតែបើរកមិនឃើញទេអ្នកមករកយើងវិញមកយើងនឹងធ្វើបន់ប្រទើឲ្យអូញាតិញោមកំសត់ឃើញទេអាអត់បានធ្វើបន់ឲ្យខ្លួនឯងទេឃើញទេដើររកកូនទៀតងាប់ទៅកាត់ប្រាតហើយហ្នឹងបាននៅក្នុងទំនួញប្រាតហ្នឹងថាកូនចៅថាប្រាតហ្នឹងដើររោល7វត្តហ្នឹងតាមទំនួញប្រាតទេហើយបើរោមឃើញទេប្រាតជាម៉ែជាឪហ្នឹងយំបោកខ្លួននៅក្បែរអញ្ចឹងពហិរណោះអញ្ចឹងហើយបានអ្នកស្រុកអ្នកភូមិហ្នឹងអាណិតកលៃនឹងក្រែងលោញាតយើងកាត់ប្រែទៅរយយើងមិនឃើញអញ្ចឹងឆ្លៀតទៅតែទោះបី14ថ្ងៃផឹករហូតយ៉ាងណាក្តីប៉ុន្តែថ្ងៃចុងក្រោយបានត្អើតវិនផ្លេតដែរខ្លាចប្រែរោមមុខមិនឃើញប៉ុន្តែមិនមែនស្រុកនេះទេអ្នកនៅនោះទេអេដល់ពេលគាត់ទៅរកកូនញោមចិត្តចប់ហើយរឿងហ្នឹងញោមញោមដាក់ទៀតអត់អឹមតឹមចប់ផងណាដល់នៅរឿងចិត្តចប់ហើយបងដល់ពេលទៅរោញោមដល់ពេលទៅរោទៅរោឃើញអត់ញោមមើលញោមមើលឆ្លាយតិចមើលអត់ឪពុកប្រែតហ្នឹងទៅរោកូនឃើញអត់រោចោះរោឡើងឃើញញោមឃើញគេនៅនឹងផ្ទះថ្មីហ៎ឲ្យគេកំពុងធ្វើពិធីអោឡារឹកកក្រឹកក្រែងមានភៀវអីចូលរួមអញ្ចឹងមានកម្មវិធីអីចឹងមកស្រាប់តែឪនឹងអឪជាប្រែតហ្នឹងណាឃើញកូនធ្វើពិធីអញ្ចឹងអនឹកថឹងថាជាកូនអញធ្វើបន់តេកណានុប្រទានឲ្យហើយខំចូលទៅដល់ផ្ទះដល់ពេលចូលទៅដល់ញាតិញោមមកធ្លាក់ថ្លើមញោមចូលទៅដល់អាការរំពឹងនិងក្តីសង្ឃឹមទុកថាកូនធ្វើបន់តេកណានុប្រទានឲ្យហ្នឹងមែនសោះកូនគេកំពុងធ្វើកម្មវិធីជប់លៀងបដូរសាសនាញាតិញោមគេឈប់កាន់ពុទ្ធសាសនាហើយគេកាន់សាសនាដតីអញ្ចឹងតេកណានុប្រទាននេះណាមានតែក្នុងពុទ្ធសាសនាទេតែអញ្ចឹងឲ្យអស់សង្ឃឹមម្លីញោមមើលទុនក្បាលជង្គង់យំបោកខ្លួនថាអូកូនអញហើយអញខំធ្វើអញខំចិញ្ចឹមវាឲ្យធំរុកស៊ីមានបានឥឡូវនេះបានធំបានមានបានផ្លេចអញប្រោទាំងសាសនាទៅទៀតអញ្ចឹងក៏នឹកឃើញពាក្យតាមផ្លូវដែលមករកកូនហ្នឹងនឹកឃើញដល់ព្រះរាជាដែលផ្ដាំថាបើទៅរកឃើញក៏ឃើញទៅ
ឲ្យកូនធ្វើតក្កណានុប្រទានទៅតែបរមឃើញទេមករោយើងវិញមកយើងនឹងធ្វើបន់ឲ្យតរោព្រះរាជាទៅក៏រៀបរាប់ប្រាប់ព្រះរាជាព្រះរាជាក៏អាណិតអសូរទៅក៏ធ្វើបន់ឧទ្ទិសឲ្យទៅអ៊ីទាំងវោញាតៃណាំងហោតុសុខិតាហោនទុញាតយោលីទាននេះចូលកាត់មានដល់ញាតចូលញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះប្រាតនឹងលើកដៃសាធុសាធុសាធុក៏រួចខ្លួនពីកំណើតប្រែទៅទីបំផុតមែនតែនទៅកូនជួយអត់បានផងអ្នកដតីសោះញាតិញោមមើលមើលអញ្ចឹងកន្លែងនេះក៏ជាសាមួយដែរដែលញាតិញោមស្រឡាញ់កូនស្រឡាញ់ចៅក៏ស្រឡាញ់ទៅកតបកិច្ចបកើតគ្នាឲ្យមើលថែចិញ្ចឹមគ្នាទៅតែកុំរហូតដល់ភ្លេចខ្លួនឯងប្រយ័ត្នដល់កើតប្រែនឹងកូនជួយមិនបានទេហ្នឹងហើយឮអត់ល្អតាណែងាយច្បាស់នៅថ្ងៃនេះអូច្បាស់អញ្ចឹងអញ្ចឹងតក្កណានុប្រទានថ្ងៃនេះគឺចង់បញ្ជាក់ថាអង្គនៃតក្កណានុប្រទានមាន3ណាញោមធ្វើត្រូវហើយទី1ត្រូវធ្វើចំពោះបុគ្គលអ្នកមានសិលនឹងឲ្យមន្តប្រសងមកសូត្រមន្តព្រឹកឡើងឆាន់អីសពគ្រប់ទៅទី2ឧទ្ទិសកុំភ្លេចឧទ្ទិសតែភ្លេចមិនបានបើអាចារ្យនៅក្បែររហូតអញ្ចឹងអាចារ្យនាំឲ្យអ៊ីទាំងវោញាតៃណាំងហោតុសុខិតាហោនទុញាតយោរីទាននេះចូលកើតមានដល់ម៉ែឪដល់ញាតរបស់ខ្ញុំសូមម៉ែឪនិងញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះអានឹងឧទ្ទិសចាំបាច់ត្រូវតែឧទ្ទិសហើយទី3អនុមោទនេអ្នកអ្នកស្លាប់ទៅប្រសិនបើផ្លត់កតិទៅតកម្មទីទៀបមិនរៀបស្មើគាត់ដឹងហើយលឺហើយគាត់មកអនុមោទនេត្រេកអរគាត់ក៏រួចផុតចាកពីទីទៀបមិនរៀបស្មើទៅកម្មទីដល់ពងពោះវិញបើសូមអនុមោទនេ